បាទជាសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីម្ដងទៀតបាទមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះបាទហើយខានចេញវីដេអូយូរហើយបងប្អូនបាទអញ្ចឹងតាំងពីចូលឆ្នាំមកអត់បានចេញវីដេអូទេហើយក៏តលេងស្រុកបាទទុកមន់ចោលបាទសូវបាននៅមើលណាបាទផ្ញើគេឲ្យជួយមើលឲ្យបាទអញ្ចឹងថ្ងៃនេះក៏មកមើលមន់យើងមកវិញហើយបាទហើយក្នុងវីដេអូនេះដែរបាទគឺខ្ញុំចង់និយាយទៅនឹងការចិញ្ចឹមសត្វបន្តិចហើយចំណីទៅនឹងការចិញ្ចឹមមន់របស់យើងហ្នឹងគឺវាមានដូចជាស្រូវជាពោតបាទដូចជាបន្ទក់អីជាដើមបាទហើយមួយទៀតគឺបន្លែខៀវបាទដែលយើងមានជាក់ស្ដែងគឺយើងមានដើមចេកបាទមានតកួនមានលឹកបាសមានដើមឆាយាអីចឹងទៅបាទតែសម្រាប់ខ្ញុំមួយនេះគឺខ្ញុំបន្ថែមស្មៅមួយទៀតបាទគឺស្មៅនីពៀបាទនីពៀដែលខ្ញុំមានស្រាប់ណាបាទហើយសម្រាប់មន់ខ្ញុំនេះគឺខ្ញុំជាច្រើនខ្ញុំអត់សូវបានលាយចំណីឲ្យវាស៊ីទេបាទដោយសារខ្ញុំរវល់អីចឹងទៅគឺខ្ញុំដាក់កន្ទុកឲ្យវាស៊ីទៅឬក៏មានស្រូវយើងដាក់ស្រូវអីចឹងទៅបាទមានកយើងដាក់អង្គអញ្ចឹងណាបាទអញ្ចឹងគឺវាអត់សូវបានជីវជាតិបាទបន្លែពណ៌បៃតងច្រើនទេបាទអញ្ចឹងនិយាយហេតុដែលធ្វើមន់យើងវាខ្វះវីតាមីនដែរបាទអញ្ចឹងគឺមន់វាត្រូវការវីតាមីនបាទអញ្ចឹងវីតាមីនគឺវាមាននៅក្នុងបន្លែគ្រប់មុខដែលខ្ញុំរៀបរាប់ខាងលើហ្នឹងឯងបងប្អូនបាទប៉ុន្តែអ្វីដែលយើងបានធ្វើនោះគឺខ្ញុំអត់សូវបានដាក់បន្លែវាស៊ីបាទអញ្ចឹងគឺខ្ញុំដល់ពេលដែលថ្ងៃឬក៏ពេលល្ងាចអីចឹងទៅគឺខ្ញុំអាចចងបាទនៅស្មៅបាទស្មៅដែលខ្ញុំកំពុងតែដាក់ហ្នឹងបាទគឺយើងដាក់មកដុំវាទៅបាទគឺមកក្តាប់ធំទៅបាទធ្វើឲ្យមន់ទារបស់យើងវាចឹកស៊ីបាទហើយមន់ទាខ្ញុំវាចឹកស៊ីបាទឬក៏អត់មានអីគឺខ្ញុំដាក់ដើមចេកដាក់អីចឹងទៅបាទអញ្ចឹងគឺហាន់ដើមចេកដាក់ផ្សេងហ្នឹងបងប្អូនបាទយើងដាក់ទាំងមូលអញ្ចឹងក៏បានដែរបាទព្រោះមន់យើងបាទគឺវាចឹកស៊ីខ្ទេចអស់ហ្នឹងបងប្អូនបាទគឺចំពោះវារឹងល្អណាស់បាទអញ្ចឹងគឺកុំភ័យថាដាក់ទាំងមូលវាអត់ស៊ីអញ្ចឹងណាបាទអញ្ចឹងខ្ញុំដាក់ទៅបែបហ្នឹងឯងបាទអញ្ចឹងឃើញថាមន់យើងក៏វាចឹកស៊ីអញ្ចឹងទៅបាទអញ្ចឹងអានេះគឺសម្រាប់បងប្អូនដែលចំដាក់ត្រង់ដូចខ្ញុំណាបាទខ្ញុំដាក់ត្រង់ដូចខ្ញុំដាក់បិទចិត្តអញ្ចឹងខ្ញុំអត់ឲ្យវាចេញក្រៅអញ្ចឹងណាបាទអញ្ចឹងគឺវាមិនសូវបានរោស៊ីអីបន្លែអីច្រើនទេបាទអញ្ចឹងតើយើងដាក់ឲ្យវាស៊ីបាទអញ្ចឹងបើសិនជាបងប្អូនមានដាក់ត្រង់បែបហ្នឹងគឺយើងបន្ថែមបន្លែវាផងណាព្រោះសាមន់គឺត្រូវការជាតិវីតាមីនដែរបាទមានជាតិប្រូតេអ៊ីនបាទមានជាតិវីតាមីនបាទមានជាតិសាច់បាទអញ្ចឹងគឺមន់វាត្រូវការទាំងអស់ហ្នឹងបាទនិយាយឲ្យខ្លីទៅគឺវាមាន4បាទដែលខ្ញុំនៅខែបងប្អូនបានដឹងចំណីមន់គឺវាត្រូវការជាតិវីតាមីនបាទវីតាមីនគឺបន្លែហ្នឹងឯងបាទវីតាមីនបន្លែទី2ប្រូតេអ៊ីនបាទប្រូតេអ៊ីនវាជាតិសាច់បាទជាតិសាច់ដូចជាកាឌីបាទកដោបបាទឬក៏ចលេតក្រហមអីក៏បានដែរបាទហើយវាមានជាតិអីគេបាទជាតិសាច់ជាតិទៅទងនឹងអាហារធម្មពលរបស់វានេះគឺវាមានស្រូវមានពោតមានអីចឹងទៅបាទសណ្ដែកអីចឹងទៅបាទហើយវាមួយទៀតនោះគឺវាត្រូវការដូចជាសារជាតិរ៉ែដែរបាទរ៉ែខនិចបាទរ៉ែខនិចហ្នឹងមានប្រភេទដូចជាអំបិលអីចឹងបងប្អូនណានឹងឲ្យយើងដាក់ប្រភេទហ្នឹងទៅគឺវាគ្រប់រសជាតិឲ្យវាធំធាត់អីចឹងទៅបាទបើសិនបងប្អូនមានលទ្ធភាពគឺយើងអាចដាក់ប្រភេទដូចជាម្សៅត្រីអីចឹងទៅបាទប៉ុណ្ណឹងបើសិនបងប្អូនមានលុយអីដាក់ចង់ដាក់ឲ្យវាធំល្អណាបាទតែសម្រាប់ខ្ញុំអត់ទេបងប្អូនបាទខ្ញុំដាក់តែធម្មជាតិទេបាទខ្ញុំដាក់ដូចជាដើមចេកកន្ទក់បាទដូចជាស្រូវបាទហើយក៏ថ្ងៃណាក៏ដាក់អង្គឲ្យខ្លះទៅបាទអញ្ចឹងគឺខ្ញុំដាក់ទៅបែបហ្នឹងឯងបាទដោយសារខ្ញុំមិនសូវចំណេមិនសូវបានលាយវាចូលគ្នាណាបាទអញ្ចឹងគឺខ្ញុំដាក់បែបហ្នឹងហើយដល់ពេលខ្ញុំចំណេគឺខ្ញុំហាន់ដើមចេកបែបហ្នឹងដាក់វាស៊ីអាហ្នឹងពេលថ្ងៃអីចឹងទៅហើយវាចឹកស៊ីលេងណាបាទហើយក៏ខ្ញុំដាក់ដូចជាស្មៅដូចជាតកួននេះដែរបាទតកួនខ្ញុំអីកើតអីខ្ញុំដាក់តកួនឲ្យចូលវាចឹកស៊ីលេងទៅបាទដោយសារខ្ញុំអត់បានហាន់បាទព្រោះហាន់វាចំណាយពេលយូរដែរបាទអញ្ចឹងគឺខ្ញុំអត់សូវបានហាន់ទេអញ្ចឹងក៏ចាំទៅពេលតនេបាទខ្ញុំធ្វើអញ្ចឹងណាបាទហើយរបៀបចិញ្ចឹមនេះគឺយើងចិញ្ចឹមបែបដាក់ត្រង់ទេបាទបើសិនជាបងប្អូនប្រឡែងគឺមិនអីទេបាទសារស្មៅអីហ្នឹងគឺវាចឹកស៊ីខ្លួនឯងហើយបាទគឺវាមិនជាបញ្ហាទេហើយបើសិនជាយើងមិនបានដាក់បើយើងដាក់ត្រង់បែបនេះហើយយើងអត់បានដាក់ស្មៅឲ្យវាស៊ីឬក៏ដើមចេកឬក៏តកួនឲ្យវាស៊ីទេបាទមន់យើងនឹងមានបញ្ហាស្លេកបងប្អូនណាស្លេកបាទហើយបញ្ជាក់មួយទៀតបាទសិនបងប្អូនដាក់មន់នៅក្នុងត្រង់បែបនេះបាទគឺបងប្អូនត្រូវតែត្រង់របស់យើងត្រូវតែមានថ្ងៃចូលបងប្អូនបាទគឺមានពលឺថ្ងៃចូលដែរបាទมันអាចដាក់មន់យើងនៅក្នុងម្លប់សុទ្ធអត់មានថ្ងៃចូលបានទេបាទសារមន់មេពងអីជាដើមបើសិនជាវាអត់ត្រូវកម្ដៅថ្ងៃទេបាទគឺវាអត់ទៅពងអត់ទៅញាស់ទេបងប្អូនបាទវាអត់គ្រប់វីតាមីនវាបាទគឺអត់ទៅមានវីតាមីន D បាទវីតាមីន D នេះវាជួយឲ្យសម្បកពងឬក៏វាជួយដឹកនាំកាល់ស្យូមឲ្យមន់យើងហ្នឹងវាពងមកល្អបាទពងមកវារឹងវាធ្លុះអីចឹងទៅបាទបើសិនជាយើងអត់មានពលឺថ្ងៃចូលទេគឺពិបាកដែរបាទមន់យើងគឺអត់សូវញាស់ទេហើយក៏វាធ្វើឲ្យវាអាចនឹងមានជំងឺដែរបាទព្រោះ
หรือថ្ងៃបាទវាចូលទៅវាជួយសម្លាប់មេរោគមួយចំនួនដែរហ្នឹងបងបាទអញ្ចឹងគឺអានេះគឺចែកទេសនៃការចិញ្ចឹមទេបាទហើយខ្ញុំក៏អនុវត្តបានមិនជាល្អទេបងប្អូនបាទគឺខ្លះដែរទេបាទអញ្ចឹងក៏ចង់ដឹងហើយបាទចង់និយាយចែកលេខក្នុងវីដេអូមួយហ្នឹងណាបាទហើយបើសិនជាបងប្អូនអ្នកចិញ្ចឹមសត្វហើយបងប្អូនដឹងហើយថាវាសំខាន់មិនអញ្ចឹងទៅបាទហើយសិនបងប្អូនអ្នកដែលស្រឡាញ់ការចិញ្ចឹមសត្វអីបងប្អូនអាចមើលវីដេអូរបស់ខ្ញុំលេងទៅណាបាទព្រោះទៅនឹងការចិញ្ចឹមសត្វដូចខ្ញុំនិយាយអញ្ចឹងគឺมันប្រកាសថាមន់20ញាស់មក10ញាស់មក7 8ហ្នឹងវារស់ទាំងអស់ទេបាទប៉ុន្តែអ្វីដែលយើងត្រូវការនោះគឺយើងសុំឲ្យវារស់ឲ្យបានច្រើនបាទបើសិនជាវាងាប់យើងដឹងថាវាងាប់អញ្ចឹងណាបាទបើសិនជាយើងលេងវាចេញក្រៅបាទវាងាប់ខ្លះណាវាមិនមែនឈឺងាប់ទេបាទគឺវាមានឆ្កែខំបាទឬក៏ឆ្មាចាប់អីទៅក៏មានសត្វស្ទាំងអីទៅបាទឬក៏ប្រភេទសត្វស្លាបផ្សេងៗដែលវាហោះមកចាប់មាន់ទារបស់យើងណាបាទហ្នឹងគឺយើងស្ដាយមែនទេណាបងប្អូនបាទស្ដាយបាទព្រោះអីព្រោះវាមានឈឺងាប់វាមានសត្វចាប់បាទអញ្ចឹងគឺយើងស្ដាយបាទអញ្ចឹងបើយើងដាក់ត្រង់បែបនេះគឺយើងដឹងថាវាងាប់ដោយសារអីបាទងាប់ដោយសារឈឺបាទងាប់ដោយសារវាចឹកគ្នាងាប់បាទនេះគឺជាចំណុចដែលយើងគួរតែគិតដែរទៅលើការខាំងវាបាទបើមិនយើងមិនខាំងទេប្រកាសជាយើងអត់ដឹងថាវាងាប់ដោយសារអីទេបាទហើយធម្មតាបាទគឺយើងចំសัตว์គឺយើងតែចង់បានផលបងប្អូនបាទចង់បានផលមិនថាយើងមិនចង់បានផលទេគឺយើងមិនចំទេបាទmìnhគិតថាអញ្ចឹងណាបងប្អូនបាទហើយមួយទៀតគឺបន្លែដែលយើងគួរតែមាននៅក្បែរទ្រុងរបស់យើងណាបងប្អូនបាទទ្រុងមន់របស់យើងដែលយើងត្រូវតែមាននោះគឺទៅនឹងបន្លែបៃតងនេះឯងបាទគឺរដូវនេះចាប់ផ្ដើមរដូវវស្សាមកដល់ហើយបងប្អូនបាទមកដល់ផ្ដើមហើយមានភ្លៀងធ្លាក់មេហើយបាទគឺយើងគួរតែដាំឆៃយ៉ាឲ្យបានច្រើនបាទឆៃយ៉ានេះគឺល្អមែនទែនបងប្អូនល្អមែនទែនសម្រាប់មន់ទារបស់យើងបាទដោយសារវាងាយស្រួលដាំមែនទែនហើយក៏វាមិនងាយងាប់ដែរបាទឆៃយ៉ានេះគឺអត់ងាយងាប់ទេបាទគឺវាដុះរហូតហើយបាទអញ្ចឹងគឺភាគច្រើនខ្ញុំចាប់ផ្ដើមដាំហើយបាទដាំឆៃយ៉ាបាទហើយមួយទៀតគឺដើមធំធេកក៏ដោយបាទហើយប្រភេទតកួនបាទប្រភេទតកួនប្រភេទដើមចេកនេះក៏ដោយបាទគឺយើងដាំឲ្យបានច្រើនទៅបាទដើម្បីដាក់ឲ្យមន់ទីរបស់យើងស៊ីបាទហើយស្មៅក៏ដូចគ្នាដែរបាទគឺស្មៅនេះពេលដែលខ្ញុំមាននេះបាទគឺខ្ញុំនឹងបបែកទៀតបាទបងប្អូនណាគឺយើងបបែកដើម្បីដាក់ឲ្យវាស៊ីព្រោះឃើញតែមន់ខ្ញុំដាក់មួយរយៈនេះបាទគឺស៊ីសាហាវបាទគឺស្មៅនេះគឺស៊ីដាក់ទៅគឺដាក់គ្មានសល់ទេបងប្អូនណាមួយក្តាប់ធំហ្នឹងគឺដាក់ទៅគឺមិនសល់ទេបាទគឺស៊ីជ្រះតែម្ដងបាទហើយគឺសុខភាពវាក៏ល្អដែរបាទព្រោះមន់ស៊ីស្មៅគឺវាធម្មជាតិបាទធម្មជាតិសុទ្ធណាបាទហើយយើងហូបអីទៅគឺវាឃើញតែឆ្ងាញ់គួរសមដែរបងប្អូនបាទហើយអ្វីដែលខ្ញុំនិយាយនេះគឺគាត់ណាវាជាបទពិសោធន៍ហើយក៏វាជាចំណុចដែលយើងគោតែដឹងដែរបាទសម្រាប់មាត់ទារបស់យើងបាទយើងមិនអាចឲ្យវាស៊ីចំណីដូចជាស្រូវបំមុខឬអង្ករបំមុខបានទេបាទគឺវាមានគ្រប់រសជាតិរបស់វាបាទគឺវាមានសាច់បាទមានបន្លែបាទមានដូចជាស្រូវដូចជាពោតអីចឹងទៅបាទមានអំបិលមានអីចឹងណាបងប្អូនបាទវាមានគ្រប់រសជាតិហើយបើសិនជាយើងមានចំណីលាយស្រាប់ក៏រត់តែអេមដែរបងប្អូនលាយបាទតិចណាបាទចំណីកូនមាន់ដូចចំណីមាន់ធំហ្នឹងយើងលាយតិចទៅក៏វារៀងល្អដែរតែបើសិនជាយើងមិនចង់ចំណាយច្រើនទេបាទគឺដាក់ដូចខ្ញុំទៅបាទគឺបានហើយបាទមិនជាពិបាកអីទេបាទគឺយើងដាក់ស្មៅមកដុំបែបហ្នឹងទៅគឺវាចិត្តស៊ីអស់ហើយហ្នឹងហើយចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងបងប្អូនអត់មានអីច្រើនជាងហ្នឹងទេហើយក៏អរគុណដែលបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំពីដល់ចប់ហើយបើសិនជាបងប្អូនស្រឡាញ់រាប់អានបាទសូមកុំភ្លេចបាទចុច Subscribe Channel ខ្ញុំម្នាក់មួយផងទៅនឹងចាំសាប់បាទចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងហើយក៏អរគុណច្រើនបាទសូមជម្រាបបាទបាយបាយ